បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានអន្តរជាតិមួយទៀតហើយបានដែលមានចំណងជើងថាញាក់សាច់បាទអង់គ្លេសប្រកាសត្រៀមជើងព្រួលវាយប្រហារអ៊ីរ៉ង់បើសិនផ្ទុះសង្គ្រាមបាទបាទអង់គ្លេសបានបង្កើនសន្តិសុខរបស់ខ្លួននៅមជ្ឈមបូព៌ាបាទនឹងបន្ថែមកម្លាំងតបកាន់តែខ្លាំងឡើងថែមទៀតដើម្បីត្រៀមសម្រាប់ការវាយប្រហារសងសឹករបស់អ៊ីរ៉ង់បន្ទាប់ពីការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់សហរដ្ឋអាមេរិកទៅលើឧត្តមសេនីយ៍កម្ពូលបាទសេមបាទអាសេមសូលីមីនីបាទសូលីមីនីបាទមកតាមការប្រកាសរបស់រដ្ឋាភិបាលអង់គ្លេសឲ្យដឹងថានាវាចម្បាំងចំនួន2គ្រឿងអមជាមួយនឹងនាវាដឹកប្រេងនិងទ័ពជាង400នាក់បន្ថែមទៀតត្រូវបានបញ្ជូនទៅកាន់មជ្ឈមបូព៌ាដើម្បីបន្ថែមកម្លាំងការពារទៅលើទូតនិងទ្រព្យសម្បត្តិផ្សេងៗរបស់អង់គ្លេសក្នុងតំបន់បាទការការពារបន្ថែមនេះត្រូវបានធ្វើឡើងដោយអង់គ្លេសបាទខ្លាចថានឹងមានសង្គ្រាមបាទជាយថាហេតុមកលើខ្លួននៅពេលដែលអាមេរិកនិងអ៊ីរ៉ង់បាទចាប់ផ្ដើមប្រយុទ្ធគ្នាបាទទាហានទាំងនោះនឹងត្រូវប្រគល់ឲ្យបាទអាវុធធុនធ្ងន់ដើម្បីប្រើប្រាស់ហើយផ្លាស់ទីមូលដ្ឋានតបតូចតូចមួយចំនួនបាទសំទោសផ្លាស់ទីមូលដ្ឋានតបតូចតូចចំនួន8បាទក្នុងប្រទេសអ៊ីរ៉ាក់មកកាន់មូលដ្ឋានទ័ពធំបាទដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកបាទលើពីនេះនាវាមួយទឹកដើរដោយធម្មពលនុយក្លេអ៊ែរបាទបំពាក់ដោយមីស៊ីលបំផ្លោងបាទមីស៊ីលផ្លោងក៏ត្រូវបានបញ្ជូនទៅតំបន់នោះផងដែរបាទហើយត្រៀមខ្លួនវាយប្រហាររួចជាស្រេចគ្រប់ពេលវេលាប្រសិនបើស្ថានភាពកាន់តែតានតឹងខ្លាំងឡើងបាទគ្រាប់មីស៊ីលផ្លោងធម្មហៈបាទប្រវែងជាង6ម៉ែត្រនេះផ្ទុកទៅដោយក្បាលគ្រាប់ទម្ងន់ជិត500គីឡូក្រាមជាមួយនឹងសមត្ថភាពបាញ់រយៈចម្ងាយ2400គីឡូម៉ែត្រក្នុងល្បឿន800គីឡូម៉ែត្រក្នុង1ម៉ោងបាទមកយោងតាមរដ្ឋមន្ត្រីក្រសួងការពារជាតិអង់គ្លេសលោកben relax បាទឲ្យដឹងថាយើងមានគម្រោងការ A បាទគម្រោងការ B និងគម្រោងការគ្រាអាសន្នបាទប្រសិនបើស្ថានភាពគ្រប់គ្រងលែងបានបាទកម្លាំងរបស់យើងក្នុងតំបន់ត្រូវបានបញ្ជាឲ្យប្រមូលផ្ដុំគ្នាដើម្បីបន្ថែមកម្លាំងការពារបាទមកគូបញ្ជាក់ផងថាគម្រោងការបច្ចុប្បន្នរបស់អង់គ្លេសគឺដាក់កម្លាំងទៅការពារស្ថានទូតរបស់ខ្លួនក្នុងទីក្រុងបាដាតបាដែលអាចនឹងត្រូវអ៊ីរ៉ង់វាយប្រហារឬក៏ឡោមព័ទ្ធក្រៅពីនេះតបមួយចំនួនទៀតក៏នឹងត្រូវបញ្ជូនទៅការពារនៅស្ថានទូតនៅទីក្រុងតេរ៉ែនបាទផងដែរដោយសារអាចនឹងត្រូវវាយប្រហារដោយបាតុករអ៊ីរ៉ង់បានអញ្ចឹងអង់គ្លេសក៏ត្រៀមខ្លួនបាទដើម្បីជួយដល់សហរដ្ឋអាមេរិកបាទដើម្បីនឹងជួយការពារបានស្ថានទូតរបស់ខ្លួនដែលបាទដាក់ទីតាំងនៅប្រទេសអ៊ីរ៉ានផងដែរបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បានក៏សូមមេត្តាជួយចុច like share មកចុច subscribe និងសញ្ញាកណ្ដឹងបានដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា